ឺក្រុមអ្នកចង់ឆ្លៀតឱកាសយកអារម្មណ៍របស់ប្រជាពលរដ្ឋដើម្បីរុញបន្ថែមធ្វើសកម្មភាពបន្ថែមមិនត្រឹមតែធ្វើការបញ្ចេញមតិនោះទេប៉ុន្តែឈានទៅដល់ការប្រមូលផ្តុំកម្លាំងធ្វើបាតុកម្មបាទបាទយករូបមន្តបង់ក្លាដេសចង់រុញសភាពការនេះទៅណាតើចង់បានអីកុំយកស្មារតីព្រួយបារម្ភរឿងជាតិរបស់ប្រជាពលរដ្ឋហើយរុញគាត់ចូលទៅក្នុងសកម្មភាពដែលធ្វើឲ្យខាតទាំងអស់គ្នាតើអស់លោកមានដឹងទេស្អីទៅដែលកើតនៅបង់ក្លាដេសអស់លោកចង់បង្កើតបែបនេះតើអស់លោកមានសួរប្រជាពលរដ្ឋ2លានអ្នកនៅភ្នំពេញទេចង់បានអត់សួរអ្នកប្រជាពលរដ្ឋនៅភ្នំពេញតើចង់ឲ្យរូបភាពដូច2013ដែលបាតុកម្មរាល់ថ្ងៃដុតនៅភ្នំពេញកើតមាននៅភ្នំពេញទៀតទេដោយសារប្រធានបទនេះដោយសារការព្រួយបារម្ភនេះចាំក្នុងនាមរាជរដ្ឋាភិបាលថ្ងៃនេះមានទូតផងបើសិនជារាជរដ្ឋាភិបាលចាត់វិធានការមិនឲ្យអ្នកដែល